អញ្ចឹងយើងនឹងមើលពីរបៀប set up មួយ CDP playground ដែលជា development environment ដែលយើងអាចបើកការវគ្គសិក្សានៅលើ computer របស់យើងដោយមិនចាំបាច់ចូលទៅកាន់មួយ CDP website អញ្ចឹងដំបូងយើងត្រូវ download file link នៅក្នុង mail រៀនរបស់យើងអូតើថាយើង download ហើយគឺដាក់នៅក្នុង download folder ទីនេះ ហើយជំហានបន្ទាប់គឺយើងត្រូវ extract វា select blue file ដល់មកហើយចុចយក go extract all ហើយទីតាំងដែលយើងត្រូវដាក់គឺនៅក្នុង drive D បាទហើយសម្រាប់អ្នកដែលអត់មាន drive D ទេអឺអ្នកគាត់គ្នាអាចមើលនៅពេលបន្តទៀតនៅក្នុងវីដេអូរបស់យើងដែលខ្ញុំបានបង្ហាញ២របៀបអឺធ្វើ method ដើម្បីឲ្យប្រើនៅក្នុង drive ផ្សេងទៀតបាន Okay, ấng chớ nô trong cái này chọi browse mò, hãy ចូល tới trong drive D. Select folder. Okay, rủi rol hãy nhưng ចូល tới ờ uh, drive D. Tiếp tọa mau ờ folder của chúng cứ MUI CDP Playground. Và. Hãy để đâm 3a, dựng chọi start mode đi mọ. double click អឺបងប្អូនអ្នកនរខ្ញុំចូលមកនេះលើកដំបូងវាអាចសួរឲ្យអឺអ្នកទាំងអស់គ្នាអនុញ្ញាតឲ្យកម្មវិធីមួយចំនួនដំណើរការអញ្ចឹងបើលោកអ្នកឃើញផ្ទាំងបែបហ្នឹងយើងអាចចុច allow ទៅដើម្បីឲ្យកម្មវិធីអាចដំណើរការបានអឺមិនតបមកដល់ទីនេះ ដល់ប៉ារីយ៉ានឃើញផ្ទាំងបែបនេះប៉ាជីអិនមីស៊ីកូរ៉ោនឌីងនឹងគឺបានន័យថា server របស់យើងដំណឹងហការបានជោគជ័យហើយជិះដើម្បីចូលទៅក្នុង playground របស់យើងយើងត្រូវបើក Google Chrome ឬក៏កម្មវិធីបើក browser ផ្សេងទៀតអ្នកទាំងអស់គ្នាប្រើហើយចូលទៅ local host port ដែលយើងត្រូវប្រើគឺ85 Ba local host.285. ចឹងយើងនឹងឃើញទណារបស់យើងនៅទីនេះហើយដើម្បីចូលប្រើយើងបានបង្កើតជា user មួយចំនួនហើយ user ដែលអាចបង្កើតវាសិក្សាបានគឺ course creator ហើយសម្រាប់ user ដទៃគឺគ្រាន់តែជា user សម្រាប់ឲ្យអ្នកទាំងអស់គ្នាអាច test បានទេ បាទចំណាំបី log in យើងចូលទៅ log in ដើម្បី log in ជា course creator យើងប្រើ username course creator ហើយ password ដូចគ្នាគឺ 1cdp ហើយ log in មកបាទអញ្ចឹងឥឡូវយើងអាចចាប់ផ្ដើមបង្កើតវគ្គសិក្សាបានហើយហើយដើម្បីបិទវិញបិទ server របស់យើងវិញ បបេសិនរបស់យើងអត់ត្រូវការបង្កើតវគ្គសិក្សាទេឬក៏អត់ត្រូវការកែប្រែ اي PSC នៅក្នុងថ្នាលនេះទេយើងអាចបិទ server កម្យដំណើរការជាងដើម្បីធ្វើអញ្ចឹងបានយើងអាចចូលទៅក្នុង folder របស់យើងវិញនេះមួយ ctp playground ហ្នឹងហើយចុចលើ stop modulo Press any key to continue បាទអញ្ចឹងតើប៉ុណ្ណឹងគឺចប់ហើយយើងបិទ server ហើយហើយយើងចង់ដំណើរការវិញយាយចុច start boot ដ ोम ម្ដងទៀតទៅអូខេនឹងគឺសម្រាប់អ្នកដែលមាន drive d ហើយបាន extract file ដែលនៅក្នុង drive d ហើយសម្រាប់អ្នកដែលឲបៀន drive d មានតែ drive c ឬក៏ចង់ប្រា drive ផ្សេងទៀតអឺយើងអាច copy folder ហ្នឹង migrate extract folder ឬ copy folder ហ្នឹងចូលទៅក្នុង drive ផលយើងទៅឧទាហរណ៍ថាខ្ញុំមាន drive C នៅទីនេះហើយខ្ញុំបាន copy file uh, folder ហ្នឹងចូលមកអឺសំខាន់ folder ផលយើងកុំអោយកែឈ្មោះវាទៅជា .eps ទៅតែ1 CDP playground ហើយចូលក្នុង folder ហ្នឹងមកហើយចូលក្នុង server modulo បន្ទាប់មកយើងរក file ឈ្មោះថា config.php right click open with notepad បើយើងអត់ឃើញ notepad នៅទីនេះទេយើងអាចចុច choose another app នេះមកហើយបន្ទាប់មករក notepad វានៅខាងក្រោមឬក៏នៅខ្លះណាយើង select notepad នឹងមកហើយ just once ហើយនៅត្រង់កន្លែងនេះយើងត្រូវ do do the more C វិញមកហើយបើយើងប្រើ enjoy f ចុចទៅ do កន្លែងហ្នឹងទៅជា f វិញមកអូខេបែដូររួចហើយចុច file ហើយ save ហើយបិទ file ឡើងមកហើយតើប៉ុណ្្នឹងយើងអាចដំណើរការដូចអឺ Ok, thông ở đà folder đi máu hơi cho start module. Bạn trên đời xa tờ folder phần dưỡng copy uh, default folder, chương trình refresh installation. Uh, Đậm bít refresh những truy lệnh mùi máu hơi uh, enter, hơi refresh uh, Refreshing truy lệnh mùi máu hơi enter. Hơi refresh những truy lệnh mà chẳng thua thiệt នៅអូខេហើយបន្ទាប់មកយើងអាចចូលទៅក្នុងអឺ browser ហើយប ਾਈ local host 805ទៅតាម behind ពីមុនហ្នឹងអូខេអញ្ចឹងនេះជារបៀប setup អឺ playground នៅលើ Windows